บาดจมรีบสู้ดอลปกแม่บองปูนยิงบาดบาไงนี่บาดเมียนผะเล่าละตะเจี๊ยโกบาดบาอัดได้ลือผะเล่าละตะเจี๊ยโกนี่บองปูนบาไงนี่ดังบานลือเอ้ยบาคลอบจับผะเล่าละตะเจี๊ยจูบบาดแต่มันดังอย่างนาเด้ตึมสะมือบาดเล็กตีมวยบาดนี่บองปูนบาดบาดับกาจันนึงក្របជប់ខ្លួនរៀងច្រើនតិចទៅឡងឈ្ងុយមែនទែនបាទឈ្ងុយផាក់ឡោផាក់ឡោបាទនេះបាទដល់ហើយលោកតាជាកនេះមកអីមែនទែនបងប្អូនអើយដល់កអើយនេះបាទលោកភុយប្រព្រឹត្តបាទបាទលោកទនោមរយណាបាទអត់កុហកបងប្អូនទេបាទបាទបាទយាយតាអើយសូមអញ្ជើញភាសាបាទលោកតាម្ចាស់ទឹកម្ចាស់ដីបាទឆ្ងាញ់ទៀតហើយហីឆ្ងាញ់ទៀតហើយយាយតាបាទនេះអាថែសាកូនចៅសំណក់សក់សបាយផងបាទនេះអត់ដែលបានហូបផាក់ឡូវលកតិចគោទេបាទមានស្បែកផងបាទនេះមកមកក្បាល100បាទតោកំងដល់ចាម100នេះមាននេះកំងនេះណាកំងដល់ចាកាប់គោទៀតនេះដល់កមកក្បាលធំ100បាទនេះអូផុយល្អណាស់បងប្អូនអើយបាទនេះទឹកសៀងបាទបាទទឹកសៀងទឹកជ្រក់សៀងក្រាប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 អរប្រែយើងផាក់ឡៅយើងត្រូវគ្នាជាមួយតសក់បាទនឹងសាឡាត់បាទនេះសាឡាត់របស់យើងអត់ទេនេះបាទទឹកសៀងយកខាប់បាទដាក់ចឹងមកបដយមកហើយអត់បាក់ខ្វល់ញ៉ាញ៉ាច្រើនទេបងប្អូនបាទប្រវត្តិអាស្រ័យផងបាទអត់ដែលបានហូបផាក់រោចឹងទេបងប្អូនអើយអាហូបម្ដងគេបាទមកហូបដល់ទឹកទីសម្រាប់បាទជាតិមែនទេอ
ញ់ណាស់បងប្អូនបាទហើយឡតិចជ្រូកក៏យើងធ្វើឡាំងោឆ្ងាញ់អោផាក់ផាក់ឡៅណាហើយឡតិចគោឆ្ងាញ់បាទអញ្ចឹងឡតិចជ្រូកឆ្ងាញ់មែនទេបាទឬណាំងោគេថាផាក់ផាក់ផាក់ឡៅឯងណាំងោកាន់ច្បាស់បងអាសៀងយើងយើងដាក់សៀងយើងទាំងមកបាទទឹកទៅលក់សៀងយើងបាទដល់ហើយយើងដាក់វិញយើងដាក់ក្នុងមាត់ចូលក្រាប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 បាទបាទអែតឲ្យបងប្អូនបាទអស់លក្ខជាមួយបាទឆ្ងាញ់ក៏ឆ្ងាញ់តែអែតតក់រួចបងប្អូនបាទបាទខ្ញុំបាទមានតែប៉ុណ្្នឹងបាទ